កីឡាករបាស្សាពីរូបប៉ុណ្ណោះដែលព្យាយាមខត់មីស៊ីមិនឲ្យចាកចេញពីក្លឹបក្នុងរដូវក្តៅនេះល្វីសហ្វារេសនិងអាតុរូវីដាល់គឺជាកីឡាកររបស់ក្រុមបាស្អេឡូណាតែពីរូបប៉ុណ្ណោះដែលព្យាយាមជំរុញឲ្យខ្សែប្រយុទ្ធលីយ៉ានែលមេស៊ីបន្តស្នងនៅទឹកដីខេមណូបន្តទៀតជាក់ស្តែងកីឡាករវ័យ33ឆ្នាំរូបនេះនៅតែបង្រាញ់ជំហរចង់ដាច់ចេញពីក្របខ័ណ្ឌឡាលីហ្ការបន្តពីគាត់បានស្នើសុំក្លឹបដើម្បីបញ្ចប់ក ontract របស់ខ្លួននៅរដូវក្តៅខាងមុខនេះខណៈដែលមេស៊ីក៏ត្រូវបានក្លឹបធ្វើការពីណ័យផងដែរក្រោយពីបានប្រមូលចូលរួមហ្វឹកហាត់កាលពីថ្ងៃច័ន្ទ ថ្ងៃអង្គារកន្លងទៅមិនតែប៉ុណ្ណោះបើទោះបីជាពេលនេះមេស៊ីមើលទៅហាក់បីមានភាពទុស្បៃពីភាពអ ማ របន្ទាប់ពីបរាជ័យទល់ជាមួយនឹងក្រុមបាយ៉ុនមេនិចនៅក្នុងក្របខ័ណ្ឌ New Five Champions League ក៏ដោយក៏ប៉ុន្តែតាមប្របាយការណ៍ពី Sky Sport បានបង្ហាញថាកីឡាករអាសង់ទីនរូបនេះហាក់មិនទទួលការអើពើពីសំណាក់មិត្តរួមក្រុមផ្សេងទៀតនោះទេចំពោះអនាគតរបស់គាត់ដែល កំពុងបន្តភាពសង្ស័យកាន់តែខ្លាំងឡើងលើពីនេះទៅទៀតសំបីតែមិត្តចំណេញរបស់មីស៊ីដែលមានដូចជាកីឡាករ Sergio Busquets និង Gerard Pique ក៏នៅមិនតាន់មានការអធិប្បាយណាមួយចំពោះស្ថានភាពរបស់មីស៊ីពេលនេះនោះឡើយតែទោះបីជាយ៉ាងណាក៏ដោយវាត្រូវបានគេគាត់សំគាល់ឃើញថាមានតែ Lewis Suarez និង Vidal ដែលព្យាយាមគ្រប់គ្រងឲ្យមីស៊ីបន្តស្្នាក់នៅទឹកដី Camp Nou ចំពោះអនាគតរបស់ពួកគេក៏ស្ថិតនៅក្នុងភាពមិនច្បាស់លាស់ផងដែរ ហាវ៉ាពិនេតសុខភាពដែលជោគជ័យជាមួយនឹងឆែលស៊ីហើយ ខ្សែប្រយុទ្ធកៃハវវតបានពីនិតសុខភាពដោយជោគជ័យហើយដើម្បីសម្រាប់ការផ្ទេរ90លានបោនទៅលេងនៅក្រុមតោកេវឆែលស៊ីលោកហ្វ្រង់ឡាំផាតចង់បានខ្សែប្រយុទ្ធវ័យក្មេងសញ្ជាតិអាឡឺម៉ង់ខាងលើរូបនេះជាយូរណាស់មកហើយប៉ុន្តែដំឡែកខ្លួន90លានបោនគឺជាបញ្ហាសម្រាប់ការផ្ទេរមួយនេះក្រោយពីការចចាចាគ្នាជាយូរមកហើយនោះពេលនេះក្រុមតោកេវឆែលស៊ីក៏សម្រេចចិត្តពេញក្នុងដំឡែក90លានបោននោះហើយដោយការត្រួតពីនិតសុខភាពក៏ទទួលបានជោគជ័យផងដែរការសម្រេចចិត្តផ្លូវការក្នុងការបង្ហាញកីឡាករឆែល ព្រោះរូបគេបច្ចុប្បន្នជាប់ភារកិច្ចលេងឲ្យក្រុមជម្រើសជាតិអាល្លឺម៉ង់សិនគេរំពឹងថានៅប៉ុន្មានថ្ងៃខាងមុខនេះនឹងមានដំណឹងល្អសម្រាប់អ្នកគាំទ្រឆែលស៊ីហើយលីជុងប្រាប់ស្ថានភាពបាសាបច្ចុប្បន្នធ្លាក់ដល់កម្រិតណាប៉ែលមេស៊ីជាចែង តែប្រយុទ្ធលេអនែលមេស៊ីនៅតែរ្សាចិត្តចង់ចាចចេញដល់ដោយឪពុករបស់គេនឹងប្រធានក្លឹប FC បាស្អេឡូណានឹងជួបពិភាក្សាគ្នានិយាយឲ្យដាច់ស្រេចជាមួយនឹងដំណឹងអាប់ដេតស្ទើរតែរៀងរាល់ថ្ងៃខ្សែបម្រើចំនួនថ្មីល្បីពូកែសម្ដីឌីចុងបានរៀបរាប់ស្ថានភាពក្នុងក្រុម FC បាស្អេឡូណាថាបច្ចុប្បន្ននេះមានភាពរញ៉េរញ៉ៃច្រើនដែលអាចនិយាយបានថាឈានដល់ភាពវឹកវរហើយរឿងនេះកាន់តែអកក្រក់ថែមទៀតក្រោយពីការចាញ់បាយ៉ុនម៉ានិច8ទល់នឹង2ហើយមេស៊ីមិនមកហាត់នឹងទៀមទីកាកចាចេញដោយប្រស របស់អាសាក់អាស្តាដាមនោះនេះបាននិយាយបន្ថែមទៀតថាខ្ញុំមិនអត់បាននិយាយរឿងនេះជាមួយគាត់ឬក្លាប់ឡើយដូច្នេះខ្ញុំមិនដឹងពីអនាគតរបស់គាត់ឡើយបច្ចុប្បន្ននេះវារញ៉េរញ៉ៃបន្តិចនៅបាសេឡូណាមានរឿងផ្ល ্লাই ផ្លាយច្រើនបានកើតឡើងវាបង្កោចជាភាពវឹកវរប្រសិនបើមីស៊ីចេញមិនវិញវានឹងផ្ដលនូវផលប៉ះពាល់យ៉ាងខ្លាំងដល់ក្រុមនិងក្លឹបផងដែរ ក្តីរបស់មេស៊ីបានចាក់ចេញពីបាសេឡូណាទៅហើយក្នុងចិត្តរបស់លីអនែលមេស៊ីគឺគេបានបើកទ្វារចាក់ចេញពីក្លឹបបាសេឡូណាទៅហើយពលត្រាំកំពុងគិតថាគួរបន្តត្រណុំថ្មីមួយណាប៉ុណ្ណោះនេះបើយោងតាមការយល់ឃើញរបស់អតីតជើងចាស់នៅរៀលម៉ាឌ្រីតចូអ៊ែវ៉ាល់ដាណូ កីឡាករឈ្នះពានបាល់លន់ដោ6សម័យកាលរូបនេះមិនចូលฝึกហាត់ត្រៀមបាក់រដូវកាលថ្មីជាមួយនឹងក្រុមណាម្នាក់បោះនោះទេដែលនេះគឺជាសញ្ញាបង្ហាញឲកាន់តែច្បាស់ថាគេអេសអូចង់ចាកចេញពីក្លឹបតាមការយល់ឃើញរបស់វ៉ាល់ដាណូបាននិយាយថាមិនថាគាត់ទៅក្លឹបណាឬត្រឡប់ទៅស្រុកកំណើតរបស់គាត់វិញនោះទេតែពេលនេះចិត្តរបស់គាត់បានចាកចេញពីបាសេឡូណារួចទៅហើយខ្ញុំពិតជាជឿជាក់ថាបែបនេះដោយគ្មានការសង្ស័យអ្វីទាំងអស់ឆាប់ៗនេះបាសេឡូណានឹងត្រូវដឹងថាពួកគេបានបាត់បង់កីឡាករដ៏សំខាន់បំផុតមួយនៅក្នុងប្រវត្តិសាស្ត្ររបស់ក្លឹបអញ្ចឹង គូកែអាយផ្ដោតលើការរៀបចំប្រព័ន្ធលេខសារចិត្តថ្មីវិញទៅបាន។ព្រូណូនិយាយអ្វីខ្លះជំវិញមតិរិះគន់ដែលថារូបកែសុទ្ធបានតែបាល់ពេនឹងទីតែបណោះ។ បន្ទាប់ពីផ្លាស់ចេញពីក្លឹប Sporting Lisbon មកចូលរួមជាមួយនឹងក្លឹបបៃតងក្រហម Manchester United កាលពីរដូវកាលមុននេះកីឡាករ Bruno Fernandes រកបាន8គ្រាប់នៅក្នុងការបង្ហាញខ្លួន14ប្រកួតនៅ Premier League ហើយនៅក្នុងនោះដែររូបគេរកគ្រាប់បាល់បានដោយពេលទាំងទីរហូតដល់4គ្រាប់ឯណោះជាមួយគ្នានេះក៏មានការរិះគន់មិនតិចទេថាកីឡាករអាយុ25ឆ្នាំរូបនេះមកជួយ Man U បានតែការស៊ុតបាល់ពេលទាំងទីតែប៉ុណ្ណោះដោយឡែកថ្មីៗនេះរូបគេក៏បានចេញមកឆ្លើយតបជាមួយនឹងពេលរិះគន់នេះថាខ្ញុំលើកេនិយាយថា Bruno Fernandes ចេះតែស៊ុតបាល់ពេល នឹងទីតែប៉ុណ្ណោះប៉ុន្តែនៅពេលដែលខ្ញុំឆែកមើលស្ថិតិមានតែ Kevin De Bruyne តែអាស៊ីសក្នុងរកគ្រាប់បាល់បានច្រើនជាងខ្ញុំក្នុងដំណើរជាខ្សែបំរើនៅ Premier League និយាយដោយស្មោះត្រង់ទៅខ្ញុំមិនបានខ្វល់ពីសម្ដីអ្នកទាំងអស់គ្នានោះទេដឹងត្រឹមថាខ្ញុំសុតបាល់ពេលនឹងទីបានល្អជាងគេបានទៅហើយ ក្លឹបបាស្អាសាគ្រោងបន្តក ontract ថ្មី2ឆ្នាំដល់ Messi ក ontract ថ្មីរបស់ Lionel Messi នឹងត្រូវផុតកំណត់នេះរដូវក្តៅឆ្នាំ2021ខាងមុខហើយពេលចុងក្រោយនេះវាចាំរាមនៃការចចាររបស់លោកហាក់បន្តផ្ដោះខ្លាំងជំវិញប្រព័ន្ធ internet យ៉ាងណាមិញបើតាមរបាយការណ៍ពី ESPN បានចាប់ផ្សាយថាដំណោះស្រាយរបស់ក្លឹបបាស្អែលូណាទំនឹងជានឹងចចារឲ្យ Messi បន្តជួយជើងជាមួយនឹងក្លឹបតាមរយៈការប្ដលក ontract 2ឆ្នាំបន្ថែមទៀតលើកក ontract ចាស់ពលគឺត្រូវផុតកំណត់នៅឆ្នាំ2023អណប៉ុន្តែចំពោះដំណឹងទឹកប្រាក់ គលកម្មថានៅទេឬប្រែប្រួលយ៉ាងណានោះប្រភពមិនបានបញ្ជាក់ច្បាស់នោះឡើយគួររំលឹកផងដែរថាត្រនុមថ្មីរបស់មីស៊ីប្រសិនបើត្រូវចាស់ចេញពីក្លឹបនៅក្នុងតំបន់កាតាឡាននោះគេបានព្យាយាមក៏ភ័យរួយខ្ពស់បំផុតគឺក្លឹបនៃឈីវ Manchester City ដើម្បីរួមរស់ជាមួយនឹងអតីតអ្នកចាត់ការទូទៅចាស់របស់ខ្លួនគឺលោក Pep Guardiola ឬថាមីស៊ីយល់ព្រមលក្ខខណ្ឌជាមួយនឹង Man City ជាង10លានផោនឯណោះក្នុងមួយខែលីយ៉ណែលមេស៊ីត្រូវបាននិយាយកថាបានយល់ព្រមលេខខាន់ផ្ទាល់ខ្លួនក្នុងដំឡាយកំណត់តรา623លានផោនដើម្បីចូលរួមជាមួយនឹងក្លឹប Manchester City កីឡាករអាយុ33ឆ្នាំកំពុងព្យាយាមចងចាក់ចេញពីក្លឹប Barcelona បន្ទាប់ពីគេបានដាក់លេខខាត់សមចាក់ចេញកាលពីខែមុនយើងទៅតាមសារព័ត៌មាន Record Sport បានឲ្យដឹងថាមេស៊ីបានយល់ព្រមទទួលយកក ontract រយៈពេល5ឆ្នាំដោយទទួលបាន623លានផោនសម្រាប់ក ontract នេះនឹងធ្វើឲ្យកីឡាករសញ្ជាតិអអាងទីនក្លាយជាកីឡាករដែល ទួលប <yainedirestrial> like ានថ <lakyo> <symbolicism> <mov and mansiara> ្លៃពលកម្មខ្ពស់ជាងគេបំផុតនៅក្នុងប្រវត្តិសាស្ត្រកីឡាបាល់ទាត់បើគិតឲ្យមកចាំទៅថ្លៃពលកម្មរបស់មីស៊ីនឹងទទួលបាន2.4លានផោនក្នុងមួយសប្តាហ៍ឬ10.4លានផោនក្នុងមួយខែយោងទៅតាមប្រភពដដាសម្រាប់ការនិយាយគ្នាមីស៊ីនឹងចំណាយពេល3ឆ្នាំនៅអ៊ីតាហេតនិង2ឆ្នាំផ្សេងទៀតជាមួយនឹងក្លឹបលីកកំពូលអាមេរិក New York City ដែលជាសម្ព័ន្ធជាមួយនឹងក្លឹប Man City ក្រោយយល់ព្រមចৌកក ontract 3ឆ្នាំ Everton ត្រៀមប្រកាសកីឡាករចំនួនថ្មីម្នាក់ជាផ្លូវការក្នុងពេលឆាប់ៗនេះបន្ទាប់ពីព្រមព្រៀងក ontract រួចរាល់អស់ហើយនោះ Club Everton ក្រុមនឹងប្រកាសកីឡាករចំនួនថ្មីរបស់ Club ម្នាក់ជាផ្លូវការក្នុងពេលឆាប់ៗនេះនោះគឺខ្សែបំរើប្រយុទ្ធ James Rodriguez កីឡាករអាយុ29ឆ្នាំបានយល់ព្រមចৌកកិច្ចសន្យារយៈពេល3ឆ្នាំដើម្បីមករួមរស់ជាមួយនឹង Locallo និង Celletti ចាប់ពីរដូវកាលថ្មីនេះតទៅ ក្នុងនោះអេវតនអាចនឹងត្រូវចាយឲ្យក្លឹបរៀលម៉ាត្រីតប្រមាណជា20លានផោនឬស្មើនឹង27លានដុល្លារគួរបញ្ជាក់ផងដែរថាជម្រើសជាតិកូឡុំប៊ីរូបនេះបានផ្លាស់ពីក្លឹបម៉ូណាកូមកលេងនៅរៀលម៉ាត្រីតក្នុងឆ្នាំ2014ក្នុងតម្លៃ63លានផោនក្នុងនោះជែមបានបង្ហាញខ្លួនសរុបឲ្យក្លឹបយកអេស្ប៉ាញមួយនេះបានចំនួន125ប្រកួតបន្ទាប់ពីត្រូវបានក្លឹបបាយនមេនិចខ្ចីជើងទៅលេងនៅលីកកម្ពុលប៉ានីសលីกา2រដូវកាល ដរាជណាមលីវើពូលមួយរូបយល់ព្រមព្រៀងរួចហើយដើម្បីផ្ទេទៅកាន់បាស្អេឡូណាជាមួយនឹងក ontract 3ឆ្នាំយោងតាមប្របាយការចុងក្រោយពីប្រទេសអេសប៉ាញបានឲ្យដឹងថាកីឡាករវីលណាដូមបានយល់ព្រមលះលែងខ័ណ្ឌផ្ទាល់ខ្លួននានាជាមួយនឹងក្លឹបបាស្អេឡូណារួចរាល់ហើយជំវិញការផ្លាស់ប្ដូរមួយចេញពីក្លឹបហងក្រហមលីវើពូលនៅក្នុងរដូវកាលនេះគូបញ្ជាក់ផងដែរថាវីលណាដូមកំពុងស្ថិតនៅក្នុងចំណិតកណ្តាលចំពោះអនាគតរបស់គេជាមួយនឹងការផ្លាស់ប្ដូរមកកាន់ទឹកដីខេមណូប ហੌមហើយយ៉ាងណាមិញលោករូណាល់ដូម៉ែនដែលជាគ្រូបង្វឹកថ្មីរបស់ក្រុមបាសាត្រូវបានគេចេតថាគាត់គឺជាអ្នកគ្រប់ត្រូលដល់ថាមួយរបស់កីឡាករអវ័យ29ឆ្នាំរូបនេះដោយអ្នកទាំងពីរធ្លាប់បានធ្វើការជាមួយគ្នាអំឡុងពេលបង្វឹកនៅក្រុមជម្រើសជាតិហូឡង់ដែលក្នុងពេលថ្មីថ្មីនេះបើយើងតាមកាសែត Diario Sport បានរីកថាអវីឡាដូមឥឡូវបានព្រមព្រៀងចំពោះលក្ខខណ្ឌផ្ដាល់ខ្លួននេះជាមួយនឹងក្រុមបាសារួចរាល់ហើយជំវិញការផ្លាស់ប្ដូរមួយដែលអាចនឹងកើតឡើងដែលអាចនឹងឃើញកីឡាកររូបនេះចាក់ចេញពីលីវើពូល ជូវិនទុសយល់ព្រមលក្ខខណ្ឌផ្ដាល់ខ្លួនជាមួយនឹងល្វីសហ្វារេសក្រុមខ្សែបង្កងជូវិនទុសបានយល់ព្រមលក្ខខណ្ឌផ្ដាល់ខ្លួនជាមួយនឹងខ្សែប្រយុទ្ធល្វីសហ្វារេសហើយក្រោយពីមានការចចារគ្នាក្នុងពេលកន្លងមកល្វីសហ្វារេសត្រូវបានលោកកូមែនអ្នកຈັດការទូតទៅក្រុម FC បាសេឡូណាប្រាប់ឲ្យរកក្លឹបថ្មីលេងទៅ ប្រព័ន្ធស្ថិតនៅក្នុងគំរងដែលលោកចង់ប្រើប្រាស់ក្នុងរដូវកាលថ្មីខាងមុខនោះទេបើទោះបីជារូបគេនៅសល់កង់ត្រាស់ក៏ដោយមើលឃើញដូចស្នេះហើយទៅបានជាក្រុមជូវិនទុសបងຫານចម្ណាប់អារម្មណ៍ផ្លេតនិងនាំយករូបគេទៅចាប់ដៃគូប្រយុទ្ធជាមួយនឹងគ្រីស្ទៀណូរណាល់ដូផ្ទាល់តែម្ដងប្រភពនៅអ៊ីតាលីបានបង្ហើបឲ្យដឹងថាសម័យខ្លួននឹងក្រុមជូវិនទុសក៏បានយល់ព្រមលើលក្ខខណ្ឌផ្ទាល់ខ្លួនអស់រួយទៅហើយនៅឡាយតាកាផ្ទេះជាផ្លូវការតែប៉ុណ្ណោះ